បានដូចប្រិយមិត្តធ្លាប់បានល្បីយូរមកហើយអំពីត្រូនរបស់ប្រទេសអ៊ីរ៉ង់ពីមុនមកគឺនាំគ្នាល្បីពីរឿងត្រូនអ៊ីរ៉ង់ដែលត្រូវបានប្រកួតតឲ្យប្រទេសរុស្ស៊ីបានប្រើប្រាស់ដើម្បីបាញ់កំពេចនៅឯអាកាសជាច្រើននៅក្នុងប្រទេសអ៊ុយក្រែនហើយមានការថ្កោលទោសហើយក៏ត្រូវបានទទួលស្គាល់វិអ៊ីរ៉ង់ផងដែរប៉ុន្តែអ៊ីរ៉ង់បានលើកថាត្រូននេះគឺមិនមែនប្រើតែបដាល់ឲ្យនៅក្នុងពេលថ្មីថ្មីនោះទេគឺឲ្យតាំងពីមុនសង្គ្រាមនៃប្រទេសអ៊ុយ ក្រែននឹងរុស្ស៊ីមកម្លេះប៉ុន្តែឥឡូវនេះស្ងាត់ស្ងាត់ប្រទេសអ៊ីរ៉ង់ក៏បានបង្ហាញត្រូនពិសេសសហវមួយថ្មីទំនើបថែមទៀតគេហៅថា ត្រូន하 යි ប្រីតដែលជាការកម្រៀមទៅដល់ស្រត្រូវហើយអាចប្រើប្រាស់បានទាំងលືកូនិងនៅក្នុងទឹកនេះគឺជារឿងមួយដែលគេកម្ររនឹងបានជួបប្រទេសវាគឺជាត្រូនដែលអាចឆ្លប់យកការហើយក៏បានប្រើប្រាស់នៅការកំណត់គូដៅនៅក្នុងការបាញ់កំតិចបានពីចម្ងាយឬក៏ពីទីតាំងណាដែល អគីមិនគួរនឹងគិតដល់បើជាត្រូនមួយនេះអាចនឹងប្រើប្រាស់បាននៅក្នុងសាព័ត៌មាន Delimel បានធីការនៅក្នុងពេលថ្មីថ្មីនេះថាសាធិរណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានបង្កើតនៅត្រូនដែលបំពាក់ទៅដោយក្របប្រកែតនិងស្លាបចាក់របស់វាហៅថា Turbo Prop ទំនើបទំនើបរបសព្ទ profit នៅក្នុងរយៈពេល2ជចរើនទួសវត្តមកនេះដែលរចនាឡើងសម្រាប់ពិសកកម្មជចរើនរាប់ចាប់តាំងពីការឆ្ល وب យការហូតដល់ការវាយប្រហារទីចំងាយឆ្ងាយដែលមានភាពជាលក្ខប្រឆាំងទៅនឹងគូលដៅនៅលើដីនិងនៅលើសមុទ្រតាមសេចក្តីរីការអ៊ីរ៉ង់ក៏បានបង្កើតនៅតូន Hybrid ថ្មី ដែលមានមូលដ្ឋាននៅលើអាកាសនិងសមុទ្រមានសមត្ថភាពចុះចតនិងហោះហើរចេញពីក្នុងទឹកថែមទៀតមេបញ្ជាការកងឆ្មាំបដិវត្តអ៊ីស្លាមហៅកាត់ថា IRGC លោកអាលីរីសាតាំងស៊ូឌីបាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកកាលពីចុងសប្តាហ៍នេះថាកងឆ្មាំបដិវត្តអ៊ីស្លាមបានបង្កើតនៅលើត្រូនដែលអាចហោះចេញនិងចុះចតនៅលើដី នឹងនៅក្នុងទឹកបានលោកតាំងសេរីក៏បាននិយាយផងដែរថាកងទ័ពជើងទឹក IOGC ក៏បានបង្កើតនៅត ්‍ර ូន Hybrid ដែលហោះហើរជាមួយនឹងម៉ាស៊นนីនមួយដោយម៉ាស៊ីនទី2បម្រើការជាម៉ាស៊ីនស្លាបចក្ររុញ ត្រូននោះត្រូវបានគិនយាយថាមានសមត្ថភាពបំពេញបេសកកម្មឆ្លប់យូកាដែលមានរយៈពេលដល់ទៅ15ម៉ោងឯណោះត្រូនដែលអាចចុះចតនៅលើទឹកនេះត្រូវបានរចនាឡើងដើម្បីអាចផ្ទុកមីស៊ីលនិងក្របបែកជួយបង្កើនៅសមត្ថភាពទប់ជើងទឹកនិងការពៀឆ្នេរសមុទ្រដល់ធំរបស់អ៊ីរ៉ង់នៅតាមបណ្ដោយឆូងសមុទ្រពាក់ រ ूम ជាមួយនឹងច្រកផ្លូវដឹកជញ្ជូនធម្មពุลពិភពលោកដ៏សំខាន់គឺច្រកសមុទ្រហម៉ៅនិងឈូងសមុទ្រអូម៉ង់ផងដែរលោកតាំងសិរីក៏បានរំលឹកឡើងវិញនៃជំហរការទូតដ៏យូរអង្វែងរបស់រដ្ឋាភិបាលទីក្រុងតេរ៉ង់ថាសន្តិសុខក្នុងបរិវេណឈូងសមុទ្រពាក់អាចត្រូវបានធានាដោយបੰដាប្រទេសនៅក្នុងតំបន់ដោយគ្មានការជៀតជ្រែកពីប្រទេសមិនមែនឈូងសមុទ្រពាក់ឲ្យបានស្នើឲ្យបង្កើតនៅសន្ធិសញ្ញា 8ប្រទេសដែលនៅជាប់នឹងឈូងសមុទ្រពាក់ដើម្បីធានាសន្តិសុខនៅក្នុងតំបន់រួមមានអ៊ីរ៉ង់បារ៉ែនអ៊ីរ៉ាក់គុយវ៉េតអូម៉ង់កាតាអារ៉ាប៊ីសាអូឌីតនិងអារ៉ាប់រួមអេមីរ៉ាតនៅក្នុងការបង្កើតនៃកិច្ចប្រឹងប្រែងសន្តិសុខនៅក្នុងតំបន់បែបនេះបានផ្ទុះលើការចាប់អារម្មណ៍យ៉ាងខ្លាំងនៅ ពីជាការដែលនេះបន្ទាប់អំពីអារ៉ាប់អារ៉ាប៊ីសាអូឌីតបានចោះហត្ថលេខាលើកិច្ចព្រមព្រៀងឲ្យមានភាពប្រក្តីឡើងវិញនៃទំនាក់ទំនងដែលសម្រភសម្រួលដោយប្រទេសទាំងនោះរដ្ឋាភិបាលទីក្រុងវ៉ាសាំងតោនដែរជាដៃគូដល់ប្រទីនីដល់យូឡុងរបស់រដ្ឋាភិបាលទីក្រុងរីយ៉ាតនៅក្នុងរបរនេះត្រូវបានបញ្ខំទទួលយកនូវភាពកក់ក្តៅនៃទំនាក់ទំនងរវាងសត្រូវឈូងសម្បត្តិពេកទាំងពីរ គណៈដែលបង្ហាញនៅការសង្ស័យឬសមត្ថភាពនៃកិច្ចព្រមព្រៀងនេះនឹងបានដាក់ចេញនៅដំណកម្មថ្មីប្រឆាំងទៅនឹងសាធិរណរដ្ឋអ៊ីស្លាមនោះដោយឡែកនៅក្នុងពិធីយោធាមួយនៅក្រៅទីក្រុងខុមភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទអាក្យស៊ីណាតិកាកងកម្លាំងបដាប់អาวុធអ៊ីរ៉ង់លោកមូហាម៉េតបាក់រីបានប្រเมិនសត្រូវសក្តានុពលរបស់អ៊ីរ៉ង់ថាយោធារបស់ប្រទេសនេះកំពុងតែស្ថិតនៅក្នុងការប្រុងប្រយ័តខ្ពស់បំផុត ដែល៣ឆ្លើយតបភ្លាមៗចំពោះរលកការឈ្លានពានណាមួយនោះលោកបាក់រីក៏បាននិយាយផងដែរថាកងកម្លាំងប្រដាប់អาวុធអ៊ីរ៉ង់បានបង្កើតនៅស្ថាប័នបង្រួបបង្រួមមួយដើម្បីបង្កើតនៅសន្តិសុខនៅក្នុងប្រទេសស្ថានភាពនៃការប្រុងប្រៀបខ្លួនគឺជាគណិតដែលដឹងគ្រប់គ្នាសម្រាប់បុគ្គលិកប្រដាប់អาวុធរបស់យើងគឺគ្រប់ពេលវេលាយើងបានដាក់ដៃលើកៃកំភ្លើងរបស់យើងនិងភ្នែករបស់យើងសម្លឹងមើលទៅលើអេក្រង់របស់វា សម lang មើលទៅអីក្រង់រ៉ាដារួមជាមួយនឹងឧបករណ៍ក្លាមមើលនិងស៊ើបការនានាដើម្បីកុំឲ្យមានការគប់ខិតណាមួយរៀបចំប្រឆាំងទៅនឹងប្រទេសយើងហើយខ្មាំងសត្រូវនឹងមិនមានបំណងចង់ប ੜ កការឈ្លានពាននិងធ្វើឲ្យខូចសន្តិសុខរបស់យើងនោះទេថ្លែងនៅក្នុងព្រឹត្តិការណ៍នោះផងដែរមេបញ្ជាការកងទ័ពជើងគោកអ៊ីរ៉ង់ លោកីអូម៉ាហ៊ីដារីបានធ្វើការประเมินថាប្រ سن បាល់សិត្រូវហ៊ានដាក់ជើងច្រឡំឲ្យប្រព្រឹត្តនៅអំពើលងងំក្លៅឬក៏អាក្រក់ប្រឆាំងទៅនឹងអ៊ីរ៉ង់ពួកគេ នឹងទទួលបាននៃការឆ្លើយតបយ៉ាងមុតមាំពីกองកម្លាំងជើងគោករបស់យោធាយើងលោក Hidari ក៏បានបញ្តាមផងដែរថាប្រសិនបើសត្រូវវាយប្រហារអ៊ីរ៉ង់ពីលើអាកាសពួកគេនឹងគ្មានកម្លាំងអង្គុយនៅលើដីនោះទេហើយប្រសិនបើពួកគេវាយប្រហារអ៊ីរ៉ង់នៅលើដីគោកយើងនឹងបំផ្លាញពួកគេនៅក្នុងរយៈពេលតែប្រហែលវិនាទីដោយសារតែព្រះគុណរបស់ព្រះអ៊ីរ៉ង់បានបញ្ឆាញ់ត្រូនរយៈចម្ងាយឆ្ងាយថ្មីកាលពីសប្តាហ៍មុននេះនៅឯក្បូនភួង phayae tra yu thie dai utthut to dal songkream irang iraq nei chnam 1980 88 jimoen nang troun dai mien chphoh tha moha cha 10 dai mien samatthep hoh ha ban chamngai rahot to dal 2000 km jimoen ka ptuk sapivut rahot dal teu 300 kg dai samkang lue meik ban dal teu 24 maong knong chjeung hoh ha robos vieh noh ban ni keu che sapivut rue ko ke hau troun tumneup muoy របស់បតិរងបានបង្ហាញខ្លួនដែលគួរឲ្យមានការភ័យខ្លាចសម្រាប់វិស័យយោធាហើយក៏ជាតរូនមួយអាចចាត់ទុកថាជាតរូនទំនើបមួយនៅលើโลกដែលគេហៅថាប្រភេទ Hybrid ប្រភេទ Hybrid នេះគឺអាចប្រើប្រាស់បានទាំងការចុះចតឬក៏ការទាំងលើទឹកទាំងទាំងក្នុងទឹកទាំងនៅលើគោកហើយក៏បានស៊ើបការនិងកំណត់គោលដៅបានយ៉ាងល្អហើយនៅក្នុងការបំភាក់គឺអាចនឹងមាន ការបំពាក់ទៅនឹងសពាវុធបានមួយចំនួនផងដែរទាំងមីស៊ីលទាំងការទម្លាក់គ្រាប់បែកឯជាដើមនេះគឺជារឿងមួយដែលមើលទៅគួរឲ្យមានការព្រួយបារម្ភនិងភ័យខ្លាចដែលប្រភេទនេះគឺអ៊ីរ៉ង់បានប្រើប្រាស់ច្រើនប្រភេទច្រើនតម្រុងរួចមកឲ្យហើយជាមួយនឹងតរូនដែលមានឈ្មោះហៅថា Mohajer 10ដែលមានសមត្ថភាពហោះហើរបានចម្ងាយរហូតដល់2000គីឡូម៉ែត្រឯណោះ ជាមួយនឹងការផ្ទុកនៅសាពីវុតដល់ទៅ300គីឡូហើយវានឹងអាចសម្កាន់បានរហូតទៅដល់24ម៉ោងក្នុងដែលវាអាចឡើងទៅមួយជើងមួយជើងដូចនេះមិនមែនទៅអស់សាំងឬក៏ទៅអីប្រើតែប្រហែលម៉ោងភ្លៀមភ្លៀមក៏នេះទេគឺ24ម៉ោង នេះគឺជាប្រវត្តិសាស្ត្រមួយដែលធ្វើឲ្យបតិរងខ្លាយទៅជាទិទេសដែលផលិតនៅពិសេសពិសេសហើយក៏មានការអួតអាងអំពីការកាពីខ្លួនរបស់ខ្លួនថាតួបៃជាមកសត្រូវមកលើអាកាសក៏ត្រូវកំតិចមកតាមដីក៏ប្រើតប្រមាណមេនាទីដើម្បីមិនឲ្យមានការឈរជើងនៅលើទឹកដីហើយបើសិនជាមកទៅតាមទឹកក៏មានបញ្ហាជាមួយនឹងបតិរងផងដែរ